ធីមកអឺបាទអេចូលមកគេក្រោមនេះបានទេ វីដេអូនេះនិយាយពីរ៉ាគិនគាត់ឈឺម្ដងអាការៈគាត់លេងធម្មតាអីធម្មតាតែស្រាប់តែក្តៅខ្លួន3ថ្ងៃមុនគាត់ចាក់វ៉ាក់សាំងប៉ុន្តែមិនមែនមកពីវ៉ាក់សាំងទេដែលធ្វើឲ្យគាត់ក្តៅខ្លួនហ្នឹងហ៎កម្ដៅគាត់ឡើងដល់40អង្សាហើយក៏យកមកពេទ្យជួសឈាមមើលព្រោះខ្លាចកើតគ្រុនឈាមពេលមកពេទ្យអូយគឺថាក្មេងគាត់ក្តៅខ្លួនច្រើនមែនតើនៅជុំវិញខ្លួនហ្នឹងណាដល់ពេទ្យម៉ោង7យប់ហ្នឹងក៏ចាប់ផ្ដើមប្រតិបត្តិការតម្រាំតែចប់តម្រាំតបូមឈាមអីហើយវាចូល2ម៉ោងដែរសម្រាប់ការរងចាំរេស្តាឈាមពេទ្យណែនាំឲ្យធ្វើតេស្តពិនិត្យរកគ្រុនឈាមរក COVID-19 flu A flu B ហើយនឹងអឺឲ្យរកមេរោគ COP ផងរកអីខ្លះគោលគោលចាំតែប៉ុណ្្នឹងមានអាវគ្គចាក់តសៃមានអាវគ្គរុកច្រមុះ កំពុងសុំទោស អាណិតណាលឺឯងលឺសលេងយំឯងអើយដឹងធ្វើម៉េចឲ្យបើឈឺជំនួសបានឈឺអង្គុយចាំពេទ្យរៀបបន្ទប់យូរដែរហ្នឹងណាបន្ទាប់2ម៉ោងចាញ់រេស្តានេះរេស្តាបើជ្រុលជាដេកពេទ្យគេអស់លុយឯងប្រម៉ូនឲ្យគេមិនតិចណាពេទ្យពីរយប់អស់លុយពេញថ្លៃហើយនេះដេកបន្ទប់5 14ឆ្លៀតពេល2ម៉ោងដែលអង្គុយចាំហ្នឹងក៏បានទៅរៀបចំជិះទៅផ្ទះមកវឹងទៅរៀបចំអីវ៉ៃអីវ៉ាន់យកមកប៉ុន្តែមើលរឹកលកូនខ្ញុំណាស់ហើយដូចអត់ឈឺទេលវិហ្មងពេទ្យផ្ដាំហើយផ្ដាំទៀតថាអូនកុំកំមើកពេកប្រយ័ត្នកលាច់មកជុលណាណោះចាំតែស្ដាប់តម្រាំបានចូលបន្ទប់វាចូលខ្ទង់ម៉ោង8ជាង9យប់ដែរហ្នឹងក៏ចាក់ថ្នាំសាសមកដូសហើយហើយនេះហ៎បន្ទាប់ពីប្រើថ្នាំដូសតាមតសៃទៅក៏ត្រជាក់ឯណាដូចឃើញចឹងថ្ងៃអាទិត្យថ្ងៃ12មិនបង្អង់យូរក៏ដោយរាល់ដងចឹងទាញស្បែកជើងទាញអីមកយកមករៀបចំបើកសេរីស្រង់ម៉ាស៊ីនត្រជាក់ហើយរៀបចំកូនរៀបចំដូចរាល់ដងចឹងដេកពេទ្យវា2 3ដងដែរហើយដល់ម៉ោង9ជាងហើយគាត់អត់គេងឯងខ្ញុំស្ងាបខ្លួនឯងម៉ោងជិត10ហើយនេះអត់បានគេងតែរៀបចំហ្នឹងទៅហ្នឹងហើយរត់អីឲ្យគាត់អីចឹងមើលទឹកនោមមើលអីដូរកតប រួចហើយបិទហ្នឹងហើយសេរីតំណឹងសេរីខែទៅឃើញលូបានគេងនៅក្រោមហ្នឹងប៉ុន្តែមានអីលោកកូនពៅគេមិនឲ្យយើងគេងក្រោមទេគេហៅយើងគេងចិត្តគេដូចបានឃើញនៅក្បាលវីដេអូហ្នឹងណាតែខ្ញុំឆ្ងល់ហេតុអីបានជាថ្នាំផ្សះហ្នឹងអត់ល្ងុយគេងមានអ្នកណាគេដឹងជួយប្រាប់ផងមើលរួចយ៉ាងម៉េចបានជាត្រូវថ្នាំផ្សះមកដូរហើយអត់ដេកអញ្ចឹងដល់ម៉ោង10អត់យល់តម្រាំតគេងហ្នឹងវាខ្ញុំវារៀងចង់ងាងខ្លួនឯងណាខ្ញុំល្ងុយដេកហ៎ហុកហើហុកហើមកពីម្ដាយហ្នឹងទេអីបានធ្វើឲ្យកូនមិនគេងជួនណាមកគាត់ប្លែកកន្លែងក៏មិនដឹងពេទ្យ recommend ថាឲ្យចាក់3ដូសទៅថ្នាំផ្សះហ្នឹងនោះអញ្ចឹងក៏ត្រូវគេងពេទ្យ12យប់ព្រោះអី CRP ក៏ខ្ពស់ដែរខ្ពស់ជាងអូនពេជ្រសាមុនទៀតណាអូនពេជ្រសាមុនតែ26ណាអូនគិនសានេះ28ហ៎ បាទអេចូលមកគេក្រោមនេះបានទេហ៎យាសរោមម៉ាក់គេនេះឲ្យឲ្យម៉ាក់គេនេះឲ្យម៉ាក់គេណាឲ្យម៉ាក់គេនៅនេះឬក៏ឲ្យម៉ាក់គេនៅនេះអូឲ្យម៉ាក់គេនេះមែនឲ្យម៉ាក់គេនេះមែនដាក់វ៉ាន់ណាឲ្យម៉ាក់គេនេះមែនគេនេះយ៉ាងម៉ាក់គេចិត្តនេះហីឲ្យម៉ាក់គេចិត្តមែនឲ្យម៉ាក់គេចិត្តគិនមែននិយាយស្អីស្ដាប់បានប៉ាមេញ៉ាំទឹកសិន ហ្នឹងហើយសលេងស៊ីនហើយពេទ្យមកចាក់ដូសទី2ម៉ោង5:51ហ្នឹងបូករួមជាមួយនឹងវីតាមីន on facial ដែរម៉ោងប្រហែល9កន្លះ10ព្រឹកហ្នឹងក៏ម៉ែដោះគេយកបាយយកបយកមកឲ្យញ៉ាំអូយមើលឲ្យតាមមើលយូយយមើល ចា គៀង ចា ណាគិនយូយូណា នេះយូយយនៅតាណាអូវាធ្វើដៃអូយយូយយតំណឹងរោ តិចទៀតម៉ាមីមកវិញហើយ ចាហើយ ចាក់ណាំអាញោអាញោឈឺអាញោឈឺហើយ យូយូទេ ហ្នឹងនេះអានេះឈឺមែននេះឈឺតំណឹងមែន អីនឹងធ្វើអាញោបានហើយបាយបាយ អបាយបាយអើវាមិនឲ្យបិទទេអី ចាំមកវិញអាញោ ចាំមកវិញខ្ញុំលេងអឺមើលបាយបាយ ពេចដល់ ណែ បាយបាយ បាយបាយគិនគិនណែអូយមកគុំគុំទាញក៏ទាញទៅរបូត កកកក តាមក៏ទឹកញ៉ាំទឹក ក ណាកូកូវិញហើយអូនពេជ្រវិញគ្មានបានទៅរៀនទេឲ្យទៅរៀនលោកយាយទួតអត់ឲ្យយកទៅគាត់នៅមើលគាត់ថាគាត់មើលកុំយកចៅគាត់ទៅរៀនអឺតាមនឹងចោះចឹងអាណិតអូនគិនជាងគេមិនសូវមានណាស្រឡាញ់ទេតែចេះនិយាយទៅកូននឹងវាចេះមើលតែដើមវីដេអូដឹងហើយ តែពីខួបមួយខែណាហើយឈឺប៉ុណ្ណឹងឯងអត់មានបាក់បៀសលេកសឡប់អីអីឯណាគឺលេងមកឆ្ងាញ់ហ្មងហើយអញ្ចឹងក៏ឆ្លៀតដល់បានអានោះមើលឆ្លៀតញ៉ាំបបរខ្លួនឯងដែរទៅហើយពេទ្យគេមកឆែករាល់2ទៅ4ម៉ោងម្ដង2 4ម៉ោងម្ដងតែញ៉ាំទៅដោះគោញ៉ាំអីបានធម្មតាទាំងអស់ដូចឃើញក្នុងវីដេអូអញ្ចឹងណាគ្នានៅដេកមកកន្លែងក៏អបសុកដែរលោកអើយក៏យកចេញមកដកអាម៉ាស៊ីនគេនឹងទៅយកមកលេងជាមួយអញ្ចឹងទៅនេះតិចទៀតឃើញវីដេអូ មកមកមកមួយទៀតនេះខៀមួយទៀតខៀមក កុំថាឡើយតែពេទ្យវាស់ខ្ញុំខ្លួនឯងក៏យកផ្ទះ1ម៉ែត្រមកវាស់តាមដានក៏រហូតដែរហើយក៏គេងបានយូរថ្ងៃមិញហើយឆ្លៀតពេលថ្ងៃមិញគាត់គេងហ្នឹងទៅក៏ឆ្លៀតជីអាទុកទុកមកផ្ទះមួយផ្លែតហ្នឹងហើយមកដូរកៅអៅមួយទឹកមួយអីដូរកំប៉ុងអីថ្មីលាងដបទៅដោះគោអីអីវ៉ែវ៉ាន់ថ្មីកតបអីយកមកថ្មីយកមកដូរឲ្យគាត់ហើយអាអូនក្មេងខ្ញុំហ្នឹងឲ្យគាត់ទៅផ្ទះញ៉ាំបាយទៅហ្នឹងហើយដូរគ្នាប៉ុណ្ណឹង ហើយស្រេស្រង់ឲ្យវ៉ែវ៉ាន់គាត់យកមកហើយខ្ញុំហិតអីអីឲ្យហិតប្រេងកាឡាហិតអីអាសាហិតឲ្យច្រឡំសំទោសប្រេងខ្យល់ហ្នឹងហើយហើយដូរគាត់បាត់ជើងបាត់អីធម្មតាទាំងអស់អត់មានអីជាចម្លែកទេណាហ្នឹងហើយហើយខ្ញុំជូតខ្លួនជូតអីឲ្យលាងគូតលាងអីឲ្យហិតច្បាច់ឲ្យដូចបានឃើញក្នុងវីដេអូហ្នឹង ហើយនឹងពាក់ស្រោមជើងឲ្យជាប់ជាប់សារនេះចេះបានមានម៉ែដោះវាជួយអញ្ចឹងណាដូរផ្លាស់គ្នាបើការអូនពេជ្រវិញអត់មានទេពិបាកណាស់ខ្ញុំតែឯងតទល់ហ្មងការអូនគិនចូលសារមុនហ្នឹងក៏អត់មានអ្នកជួយដែរខ្ញុំទាំងអស់អញ្ចឹងបានថាពេលខ្លះមានលុយរអ្នកនៅជួយមើលកូនអីណាក៏រមិនបានដែរណាមិនមែនស្រួលទេណាអញ្ចឹងបានថា ពេកពេកមកលេងប្អូនកូនណ លេង ហើយសប្បាយចិត្តទេ បាយ សប្បាយមិនខ្លះ អូរចង់ហើយអូ ចា អកូនកូនឯងយកបាន sticker ពីណាមកយកទៅញ៉ាំគេទៅបាត់ឲ្យគេផង បាត់ណាអឺបាត់ បាយនេះ មកបាត់ណា បាយនេះ អបាត់ណាបាត់ណា គី នេះប្រហែលជាម៉ោង5ល្ងាចហ្នឹងហើយយាយគេយកចែចែមកលេង មានអីលោកឲ្យលោកធ្វើបាបគ្នាណាស់វាយតែគ្នាទេពីរអ្នកហ្នឹងដឹងអាម៉េចពេលវាបែកគ្នាវានឹកគ្នា ពិសេសតេវីដេអូ call រកគ្នាតែដល់ពេលជួបគ្នាដណ្ដើមតែគ្នាលេងរបស់របរហ្នឹងដឹងមិនហើយខ្ញុំមកឆ្លៀតពេលហ្នឹងគងមកលាងដបហើយត្រាំតែក្តៅត្រាំអីណាតន់តនីស្ទុះទៅក៏ពេទ្យគេមកឆែកអឺទៀត We ba ba you ណ a go. Okay, nè, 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 nè. ដែលខ្ញុំបានទៅផ្ទះហ្នឹងក៏បានខ្ចប់អឺបាយអូនគិនដែរយកមកបញ្ចុកគាត់ទៅរៀងល្ងាចតិចឲ្យគាត់ទារកបាយរកមកហូបអញ្ចឹងណាហើយអានេះពេលម៉ោង7កន្លះល្ងាចចាប់ផ្ដើមហិតទៀតហិតឲ្យកូនលោកហើយធ្វើម៉េចក៏ដោយឆាប់ជាឆាប់មានកម្លាំងទៅផ្ទះវិញបាយមកហូបគាត់ញ៉ាំអត់អស់ខ្ញុំនឹងឯងញ៉ាំទៅរួចមកល្ងាចទៀតសល់លុយបកទៅរឿងគាត់ឈឺវិញពេទ្យគាត់ប្រាប់ដែរបើសិនជាយើងប្រើថ្នាំផ្សះចាក់យ៉ាងហោចណាស់គឺយើងប្រើឲ្យបាន3ដូសទៅល្អពេញដូសរបស់គេ2ដូសទៀតយើងអាចញ៉ាំតាមមាត់នៅផ្ទះបានអញ្ចឹងបានថានេះជាបទពិសោធន៍ដែលខ្ញុំចង់ចែករំលែកឲ្យបានដឹងណាមកដល់ម៉ោងជិតដប់មួយហ្នឹងក៏គាត់គេងលក់ហើយដល់ថ្នាក់ទូទស្សន៍មើលវិញណាហ្នឹងហើយនេះចូលម៉ោង10:46ថ្ងៃច័ន្ទហើយថ្ងៃទី13គេញ៉ានេះភ្លឺនេះដូចជាម៉ោង6ផឹកក៏ពេទ្យមកដាក់ថ្នាំផ្សះមកដូសទៀតហើយគាត់នៅគេងឡើយទេហើយមេឃភ្លឺហើយនេះដូច6ក្នុង6 6កន្លះហើយហ្នឹងហើយបន្ទាប់មកខ្ញុំញីភ្នែកញីអីទៅចាប់ផ្ដើមងើបហើយថ្នាំក៏អស់ដូចជាខ្ទង់ដូច15ទៅ20នាទីហ្នឹងសរ៉ែនវាលោតពេទ្យមកដូរ មានដៃណា ដោះបិទម៉ាស៊ីនវិញឲ្យវាដំណើរការធម្មតាវិញគេក៏ទៅវិញទៅអានេះសរោមព្រាយដែរកូនខ្ញុំប្រើអានេះបន្ទាប់មកក៏សរោមព្រាយអស់ដូចចន្លោះម៉ោង10កន្លះ11ហ្នឹងក៏ពេទ្យមកដោះសរោមគាត់ចេញហ្នឹងហើយមិនបងអង្គយូរខ្ញុំក៏រៀបចំអីវ៉ាអីវ៉ាន់បដើបដើទៅហើយរៀបចំកាផ្លេសម្រាប់គេមុជទឹកលាងគូតលាងអីឲ្យថ្មីហ្នឹងហើយពេលចាក់សរោមអត់ឈឺដល់ពេលដោះឈឺ Ba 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 ba. បន្ទាប់មកខ្ញុំធៀមមួយទឹកមួយអីគាត់មកឈូទៅដូរកៅអៅដូរអី FIFA World Cup ទៀតណាចាគេគ្រប់ត្រូល FIFA World អ Cup ងទៅផ្ទះហើយ 2026 យេ គេអគេ យាយមកយកឥឡូវហើយមកនិយាយមើលកូនយាយមកយកទៅផ្ទះឥឡូវហើយ ថ្ងៃមុនខ្ញុំនិយាយថាគិតលុយយូរស្រាប់តែ10កន្លះមិនទាន់ដេញឯងហ្មងកាប់ទៅខ្ញុំ7យប់វិញបានគ្រប់ថ្ងៃរបស់ខ្ញុំហ្នឹងឯងនៅពេទ្យធ្វើអីយូរហើយរៀបចំមកវីដេអូហ្នឹងមានប៉ុណ្្នឹងឯងចាអរគុណដែលបានទស្សនាចាសូមអរគុណសូមជួយចុច like និង subscribe ម្នាក់មួយផង។